នេះគឺជាហ្គេម3ប្រភេទដែលស្តៀងនឹង Minecraft ចឹងនៅគ្នាឆ្ងល់ដែរទេថាហ្គេម3ប្រភេទហ្នឹងវាស្តៀងបែបម៉េចចឹងបើសិននៅគ្នាចង់ដឹងនៅគ្នាទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បានចឹងមកកាន់ហ្គេមទី1របស់យើងបាទអ្នកនេះគឺជាក្នុង UI របស់ហ្គេម Block World Craft គេចុចខ្វែងមកអានេះខ្ញុំចូលក្នុងហ្គេមណាចុចមួយតួអង្គ OK ហើយខ្ញុំដាក់ឈ្មោះរួចអស់ហើយអានេះ day 1លេងបាន4ទីហ្គេមសប្បាយពេកណាស់នេះអញ្ចឹងចុចអានេះខ្ញុំចុចអានេះមកវើនេះ OK survival មក OK នេះគឺជាហ្គេម Block World Craft 3D ហ្នឹងណា OK ហ្នឹងក្នុងហ្គេមគេ OK ចុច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 ប្រាយអូចុចមើលពួកនេះអឺសត្វអីគេចម្លែកមែនក្អែកមែនស្អីគេនេះអត់យល់អានេះ village គេមែនមើល village មើលមុខ villager ប្រូណែនេះនេះជា game ដែល copy Minecraft ណាមើលហើយណាចឹងបើសិនអ្នកគ្នាចង់តេស្តចង់ចូលមើលអីអាច down ក្នុង Play Store បានមានអ្នកគ្នាខ្ញុំ down ពី Play Store មកទេអីគេស្រោមែនអីដូចពោតអីអត់ដឹងដែរណាវាយយើងវាយបានទេយើងវាយប្លុកវាយបានហើយយើងអាចសង់ផ្ទះសង់អីបានដែរគ្នាទេសិតតែ villager ចូលមើលដើរមើលអស់អានេះដងទឹកអានេះ enemy ទឹកស្អីគេនេះស្អីខ្លះលោតបើកទ្វារហើយក្រេក្រេយើងអាចអង្គុយលើបានណាហេគឺមើលមើលតួអង្គយើងដេក OK តួអង្គយើងដេកណាងើបងើបអាប្រែ OK អូយើងមានគប់ភ្លើងអូយើងអាចកាន់ torch បានតែហ្គេមហ្នឹងគឺខ្ញុំអត់ recommend ឲ្យគ្នាមកលេងទេថាហ្គេមហ្នឹងគឺវា free មែនតែវា load app អញ្ចឹងលេងអត់សប្បាយទេណាហ្គេមណាក៏ដោយតែយើងលេងលេង load app មកញ៉ៃញ៉ៃយើងលេងអត់សប្បាយទេក៏តែខ្ញុំបង្ហាញដល់គ្នាយើងអាច craft យើងអាចដូចមិញ craft ដែរតែវាដូចដែរដូចតែ50 60%តែសម្រាប់ graphic ក្រាអីគឺស្ទើរមែនទេណាស្ទើរខ្លាំងហ្មងហ្គេមអានេះ model គេសម្រាប់តម្រណា review តាមការមើលឃើញអានេះយើងអាចចុចបៀបានហើយឃើញអត់យើងអាចបៀទៅនឹងឲ្យគេយកកាក់ជាមួយខ្ញុំបៀមើលហើយយើងអាចកាប់ឈើមកអឺដាក់ក្នុងនេះមកវាពេញឲ្យយើងហើយស្អីគេនេះប្រពៃជាមខ្ញុំកាប់ដាក់នៅនេះឧទាហរណ៍មើលតែខ្ញុំមិនលេងឲ្យមើលហ្នឹងឃើញអត់វាលោតតែអែមមក OK នេះគឺជាហ្គេមបែបថាហ្គេម copy យ៉ាងប្រភេទហ្គេម copy វាធ្វើមកវាអត់ល្អទេណាមិនលេងទេនេះឃើញអត់ខ្ញុំចុចគេដាក់បានហើយតើណាវិញចាំមើលមើលយើងអាចឆ្លងអាស្អីគេនៅលើនោះឈប់ចូល portal មួយមើលអ៊ីតើណា portal អ៊ីអញ្ចុយឆ្លងមួយណាវិញចុះខ្ញុំមកទៅឆ្លងទៅ Nether តែអញ្ចឹងគេមានប៉ុណ្្នឹងណាអឺដោយសារខ្ញុំខ្ជិលលេងយូរគេ load app ញ៉ៃញ៉ៃខ្ញុំចូលចូលចិត្តទេដល់យើងទៅមើលហ្គេមទី2ទាំងអស់គ្នាអញ្ចឹងធ្វើការចូលមកកាន់ហ្គេមទី2របស់យើង OK នៅនេះនេះគឺជាហ្គេមទី2របស់យើងជាហ្គេមអឺប្រភេទឈ្មោះវា Realm Craft អញ្ចឹងនៅនេះអាចឆែកក្នុង Play Store បានហើយហ្គេមហ្នឹងនៅវាស្តៀង Minecraft មែនតើនៅនេះអាចមើលបាននេះអូទាំង graphic ទាំងអីគឺដូចគ្នាស្តៀងខ្លាំងនៅស្អាងជាងហ្គេមមុនហើយនេះគឺជាជុំ inventory គេ play ដែរនៅនេះឈើតែមើលកាត់បានចុយ OK អានេះដូច creative ហ្នឹងគឺកាប់ចឹងយកនេះអត់បានហ៎តែថាយើងដើរមើលតិចមើលថាតែហ្គេមពួកហ្គេម copy ហ្នឹងវា copy បានហើយគាត់ថាដៃតំណងតាដៃអាដៃតំណងអូមានសัตว์ OK អូនៅនេះអានេះគោនេះគោនេះតែលុបក៏ត្រូវលោតអេតបានណាស់ណាចុះអានេះអឺឆ្កែឆ្កែក្នុង Minecraft ចចជុំមានអីនៅនេះក្រនបើយ៉ាគេមុនគេមុនមកលោតអែបញ៉ៃញ៉ាចឹងតែនេះមានអី អាចលេងបាន OK ខ្ញុំតេស្តមើលសិនណាអូ ដើមឈើគេនៅមន់អូមន់គេ 3D យកហ្មងនេះអូយកបានដែរយកបានអូឆែអឺមក copy មិនដូចរូបយកនេះ copy នឹងអាចយកបណ្ដោយនេះស្អីខ្លះខ្ញុំចង់បាន block មានផ្លែឈើមែនមាន block អូជុំទេអូ bro ទេគេមានឈើគេមានអីរបស់គេហឺចាញ់ចាញ់កាអូឈប់ឈប់អូហោះបាន creative mode បរយចូលមក creative mode កាប់ចង់តែសលេងដូចមិនក្រាស់សតបាទហ្នឹងហើយ chest គេដាក់ពាក្យឈ្មោះគេដាក់ពីរជុកគ្នាបានអត់បានហើយយើងបើកបានទៀតអូខ្ញុំឈើពីណាចុចនេះអឺ swamp នេះអឺមាន swamp biome ទៀត OK ឡើយតាមានអីតែលេងបានតែ30 frame នេះ20 frame នេះចឹងអ្នកគ្នាយល់យ៉ាងណាដែរសម្រាប់ហ្គេមមួយនេះអ្នកគ្នាអាច comment ខាងក្រោមបានចឹងយើងចូលទៅកាន់ហ្គេមបន្ទាប់គឺហ្គេមទី3ម្ដងហើយជា UI ក្នុងហ្គេមហ្នឹងយើងមាន world OK អូ world ច្រើនហើយមានស្អីគេនេះលក់អីគេ setting គេ FPS បានរត់បានអូរត់បាន90ជុំនឹងខ្សែនេះបាន FPS រត់បានដល់90នៅក្នុងហ្គេមចុចលយបាទហើយយកតួអង្គប្រោអូអូអេមែនតើណានេះជុំហ្គេមលយយើងអាចលេងបានណាចុចចុចពីយើងអាចអឺស្លាស់មើលអឺឆ្លាស់មើលតួអង្គយើងបាននេះនេះចុចលើនេះយ៉ាតួអង្គខ្ញុំមុខចឹងអឺឈប់ហើយមាន map ទៀត bro យើងចុច map នេះអត់ទៅឃើញអត់ហើយមាន x មាន y ទៀតជី diamond មកអូ capture capture នេះតែមកចូលមកវាដូច creative ចឹងវាអត់ survival អានេះយើងចុច C on on អានេះយើងក្នុង inventory យើងមានអីខ្លះទេណាខ្ញុំមើលសិនណាអូមាន block ច្រើនប្រភេទដែរនេះឆេះមានឈើអូមាន block ស្អីគេខ្លះនេះអូច្រើនដែរមានអីមានអារម្មណ៍ហ្គេមទី3ហ្នឹងគឺលយលយយ៉ាងហ្គេម2ហ្នឹងដោយសារវាមានរបស់របរលេងច្រើនអែនអូនេះបន្ថែមគេមាន diamond មានអានេះ emerald មាន shadow ទៀតអូមានកែវឆ្លោះទៀតអូនេះអូពេលអូមេឃភ្លៀង OK អូមេឃភ្លៀងមើលមេឃភ្លៀងហ្នឹងមានអារម្មណ៍ថាហ្គេមស្អាតអត់អីតែ graphic ប៉ុណ្ណឹងទួយកបានមានកែវឆ្លោះអូអានោះ trader villager មាន villager មានអីមកគេត្រឹមត្រូវដែរគេលយដែរគឺអ្នកគ្នាចង់លេងអាចទៅមើលក្នុង Play Store បាទគេ down free តែលេង online បានទៀតតែមានអីតែយើងអាចសង់បានយើងអាចលេងបាននេះនេះ villager គេគេហៅ trader គេហៅ villager ដូច Minecraft ដែរតែយើងដើរមើលក្នុងភូមិគេតែមកអេគេអេអូអេចុចរត់លឿនណាស់តែស្អាតតើណាស់ហ្នឹងនេះនេះរូបបើកទ្វារចូលមកនឹងក្រេមែននេះថ្ងៃអង្គុយនេះអង្គុយមែនឬអង្គុយបានទៀតឈីលយ OK ងើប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 បានអូកោទេអូក្នុងឆេះមានដៃមានអីណាខ្ញុំដើរមើលទៅណាតែហ្គេមហ្នឹងនោះនេះខ្ញុំហ្គេមហ្នឹងលយតែអឺវា load ad អញ្ចឹងពួកហ្គេម load ad គឺខ្ញុំអត់សូវចូលចិត្តប៉ុន្មានទេតែបើសិនអ្នកនេះ OK អ្នកនេះអត់ចង់លេង Minecraft អ្នកអាចចង់លេងហ្គេមបែបស្តៀងស្តៀង Minecraft អ្នកអាចមើលហ្គេមនេះបានអញ្ចឹងអ្នកនេះគឺយ៉ាងម៉េចដែរសម្រាប់ហ្គេមទាំង3ហ្នឹងសម្រាប់ខ្ញុំហ្គេមទី3ហ្នឹងគឺជាហ្គេមដែលលយជាងគេដែរស្តៀង Minecraft ខ្លាំងហ្នឹងចុះអ្នកគ្នាយល់យ៉ាងណាដែរកុំភ្លេច comment ខាងក្រោមជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.